បើយើងនិយាយអំពីរថយន្តររ៉យគឺថារថយន្តដបប្រណិតមួយនេះมันមានអ្វីជាបញ្ហានោះទេទាំងប្រណិតភាពផាសុកភាពក៏ដូចជាភាពធន់ ជាស្ដែងគឺមានរ៉ូរ៉យជាង65%ឯណោះដែលនៅតែអាចបន្តចរាចរណ៍បានដូចធម្មតាតែមានតែរឿងមួយប៉ុណ្ណោះដែលជាបញ្ហារបស់រ៉ូរ៉យគឺនៅក្រៅពេល BMW បានចេញរ៉ូរ៉យរ៉ូរ៉យផលិតតែរថយន្តមួយម៉ូដែលគាត់គឺរ៉ូរ៉យ Phantom Flex 10 model របស់រ៉ូរ៉យរថយន្តសម្រាប់អតិជនដែលការរចនារបស់រថយន្តមួយនេះគឺត្រូវបាន design មកដោយយកការសុខភាពនៅខាងក្រោយគឺជាចំណបងដែលយល់ឃើញថាអតីតជនរបស់ខ្លួនមានការពិបាកក្នុងការប្រើប្រាស់ដូច្នេះហើយទៅបានជានៅក្នុងឆ្នាំ2009រ៉ូរ៉យបានដាក់បង្ខំ រ៉ូរ៉យ팬텀ខូបរ៉ូរ៉យដែរសម្រាប់ឲ្យយើងបើកបោះដល់ខ្លួនឯងក៏ពូសន្តិសុខរត់មកបើកទ្វីឲ្យដែរវាគឺជារ៉ូរ៉យ팬텀ដដែលត្រនតែផាសុខភាពដែលធ្លាប់តែមាននៅកៅអីខាងក្រោយគឺត្រូវបានយកមកដាក់នៅកៅអីខាងមុខរ៉ូរ៉យ팬텀ខូបត្រូវបានបាក់អាកាសផលិតនៅក្នុងឆ្នាំ2018ដូច្នេះហើយទៅបានជវាធ្វើឲ្យរ៉ូរ៉យ팬텀ខូបមានតិចមែនតែននៅក្នុងកម្ពុជាយើង ហើយតាមការប៉ាន់ស្មានរបស់ខ្ញុំគឺមាន RoyRoy Phantom Cook មិនដល់5គ្រឿងនោះទេហើយថ្ងៃនេះ admin លັບនឹងនាំបងប្អូនទាំងអស់គ្នាមកដឹងអំពីលក្ខណៈពិសេសរបស់ RoyRoy Phantom Cook ដែលអតិថិជនរបស់យើងយកមក Coding នៅខា Pro កាលពីថ្ងៃមុនទ្បិតតែមាន TV2 និងមានឈ្មោះជា Cook ប៉ុន្តែ RoyRoy Phantom Cook គឺមានបណ្តោយ 5.609m ដែលខ្លីជាង Phantom ធម្មតាត្រឹមតែ 250mm តែប៉ុណ្ណោះ បុកមកជាមួយនឹងប្រព័ន្ធបូមដែលកាត់បន្ថយរំញយបានយ៉ាងល្អម៉ាស៊ីនក៏ Smooth និងផ្នែកខាងក្នុងដែលពោពេញទៅដោយឈើនិងស្បែកប្រណិតវាបានធ្វើឲ្យ Rolls-Royce Phantom Coupe ប្រៀបបានជាយ៉ាងដែលមានកង់ចឹងលក្ខណៈពិសេសដំបងគេរបស់វានោះគឺថាមពល Rolls-Royce Phantom Coupe គឺមានពណ៌រហូតដល់44000ពណ៌សម្រាប់ឲ្យយើងជ្រើសរើសក្រាន់តែគិតថារ៉ឈ្មោះសម្រាប់ដាក់ឲ្យពណ៌នីមួយៗក៏ឈឺក្បាលដែរចាប់តាំងពីខ្ញុំចាប់ដើមចូលជ្រៅចូលជ្រៅក្នុងអាជីវកម្មថាមពលថាមពលរយនក្រោយពេលផលិតវីដេអូឲ្យខាប្រម៉ូកគឺយើងទទួលបាននៅ ឯតជនរថយន្តផលិតជាច្រើនដែលមានដូចជា Aston Martin, Mercedes, Lamborghini, Ferrari និងមានជាច្រើនទៀតក៏ប៉ុន្តែនិយាយត្រង់គឺមានតែឆ្នាំពណ៌របស់រ៉ូរយតែប៉ុណ្ណោះដែលធ្វើមកបានល្អជាងគេដោយសារតែរ៉ូរយមាននៅផ្ទៃគ្លៀកូតដែលបាញ់ដោយដៃរហូតដល់5សតប់ឯណោះក៏ដោយជាការពោលលៀបញ្ចប់5ម៉ោងដែលធ្វើឲ្យឆ្នាំរបស់វាគឺឆ្លាក់ដោយជាកញ្ចក់អ៊ីចឹងលក្ខណៈពិសេសបន្ទាប់នៅករណីដែលយើងដើរលេងបិកនិចតែផ្លិចយកកន្តេទៅអង្គុយឲ្យមិនចាំងឲ្យ Versailles ឬក៏ LV របស់យើងប្រឡាក់ដៃផ្លប់ក្រោយរបស់ រយក៏អាចប្រៃខ្លាយជាក្អីសម្រាប់អង្គុយបានដែរដែលវាអាចត្រូវទងន់បានរហូតដល់150គីឡូឯណោះបូកមកជាមួយនឹងក្លប់ដាក់អីវ៉ាន់នៅខាងក្រៅចំណុះ395លីត្រដែលអាចផ្ទុកបាននៅវ៉ាលីចំនួន4វ៉ាលីដែលសន្សំលមមទុកសម្រាប់ឲ្យយើងកាកលុយតង់ទីនអនឡាញរបស់យើងករណីដែលម៉េមិនរត់ចោលចំណុចពិសេសមួយទៀតនោះគឺមានតែរូបប្រធាន3តែប៉ុណ្ណោះដែលអនុញ្ញាតឲ្យទាំងអ្នកដំណើរក៏ដូចជាអ្នកបើកបប៉ះគឺមានដូចជាឈើស្បែកនិងក្រមអញ្ចឹងឲ្យបានចាប់តាំងពីដៃទ្វា ដោយអសៀលប៊ូតុងនៅខាងឡានគឺ subset ផលិតពីក្រុងទាំងអស់តែម្ដង ហើយសូមបိတ်តែដងឆាត់ដែលនៅខាងក្នុងទ្វារដែលបង្កប់នៅទ្វារទាំងសងខាងដែលយើងកំរောប្រើនោះក៏ជាក្រមដែរសម្រាប់ផ្នែកខាងក្នុងគឺរ៉ ොර យនៅតែរក្សារចនាសម្ព័ន្ធរឿងបុរាណបន្តិចក៏ប៉ុន្តែប្រណិតភាពវិញគឺកប់សេរីតែម្ដងជាមួយនឹងបាសដែលមានចំនួនរហូតដល់15គ្រាប់គូផ្សំមកជាមួយនឹងដំបូលផ្កាយ fiber optic ដែលជា option បន្ថែមនៅខាងលើក៏ដូចជាកៅអីដែលបានផលិតមកពីស្បែកគោឈ្មោលគឺមានតែគោឈ្មោលតែប៉ុណ្ណោះដែលត្រូវបានយកមកផលិតពុករបស់រ៉ ොර យហើយមូលហេតុដែលរ៉ ොර យយកគោឈ្មោលមកធ្វើជាកៅអី គឺដោយសារតែស្បែករបស់គោឈ្មោលมันមានដាស្នាមស្ង្វាននោះទេព្រោះថាគោឈ្មោលវាមិនចេះមានខូនដែលធ្វើឲ្យស្បែករបស់វារលងស្អាតនៅពេលដែលយើងយកមកធ្វើពុកហើយគោទាំងនោះគឺត្រូវបានចិញ្ចឹមនៅតំបន់ភ្នំដែលមាននីវ៉ូខ្ពស់ដោយសារតំបន់ទាំងនោះมันសូវសម្បូរសារធាតុក៏ដូចជាមូសដែលធ្វើឲ្យស្បែកគោមានស្នាមអុចនេះប្រសិនបើជាចិញ្ចឹមនៅក្មែវិញ admin លិបកំងដុកតរលេឲ្យលីយលេសម្រាប់គោស៊ីតែបន្តិច3ថ្ងៃគឺសល់ដល់ជាតិក្រោយឯណោះมันចាំបាច់ចិញ្ចឹមនាំតែពិបាកចឹងទេ តែរ៉ូរ៉យជារົດยนต์ប្រណិតពិតមែនតែរ៉ូរ៉យ Phantom Coupe ក៏មានបង្កប់នៅ DNA របស់រយន្តស្ព័រក្នុងខ្លួនមិនធម្មតាផងដែរ រ oh, so, ៉យរ៉យផេនតមខូបគឺត្រូវបានប្រើប្រាស់មកជាមួយនឹងសសី Alluminio Space Frame ដំបងគេបងអស់របស់រ៉យរ៉យផេនតមសសីបែបនេះក៏ត្រូវបានគេប្រើប្រាស់នៅក្នុង Lamborghini Gallardo និង Ferrari 458ផងដែរដែលវាផ្ដល់នៅរបឹងដរឹងមាំនិងតំនឹងដល់ស្រាលសម្រាប់កម្រិតល្អៀងរបស់គ្រឿងបង្កប់សសីនីមួយៗករណីដែលយើងមិនអាចធ្វើឲ្យដូច100%ក្នុងផ្ល렁គឺຕົកឲ្យមានកម្រិតច្រើនបំផុតត្រឹមតែ0.1មីលីម៉ែត្រតែប៉ុណ្ណោះដែលវាប្រហាក់ប្រហែលនឹងទិសនៃសាច់របស់មនុស្សមួយសរសៃអញ្ចឹងនៅក្នុងករណី តែអ្នកដំណឹងស័កស៊ីគាត់ធ្លាក់ផ្នែកពីយប់គាត់អាចធ្វើឲ្យស័កស៊ីរបស់រ៉យរ៉យ Phantom Coupe វិជ្ជប្រហែលតែប៉ុនចុងស័កតែបំណោះស័កស៊ីនីមួយនីមួយត្រូវបានផលិតដោយដៃនិងត្រូវបានពីនិតបន្ថែមជាមួយនឹងកុំព្យូទ័រហើយស្នាមមិនសាដែលមាននៅលើស័កស៊ី Phantom Coupe គឺមានប្រវែងសរុប130ម៉ែត្រខណៈពេលដែល Paparazzi <laughs> យំត្រាម៉ានៅលើ TikTok មុនពេលចូលធ្វើការហេឡូកូនប៉ប៉ាហើយរងងំកូនណានោះឆ្លាញ់ប៉ានេះខ្លះខមមិនម្នាក់មោះជុំលះអត់ហេតុហកជំជុំ អ្នកឯកទេសផ្សារលើមីញោមនៅរោងចក្រររយគឺត្រូវការការផ្សាសាឡបងចំនួន30មីលីម៉ែត្រជាមុនសិនដើម្បីឲ្យ đ ឹងអំពីផលិតផលទឹកអន្សាជាមួយនឹងបរិយាកាសក៏ដូចជាសំណាមដែលមានតើថ្ងៃនេះមុននឹងចាប់ផ្ដើមផ្សា សម្រាប់ប្រព័ន្ធសវត្ថិភាពវិញគឺបច្ចេកវិទ្យា ISIS Intelligent Safety and Information System ក៏ត្រូវបានបំពាក់នៅលើររយផងដែរ Intelligent Safety and Information System គឺជាបច្ចេកវិទ្យាដែលធ្វើការដោយគ្នានឹងបរិស័ទដែលអាចលឿនជាងគេនៅឥណ្ឌាយ៉ាងដែរតែគ្រាន់តែវាប្រើសម្រាប់អានសញ្ញាពី Sensor នៅជុំវិញឡានដែលវាអាចមានសមត្ថភាពក្នុងការគណនារហូតដល់4000ឯណោះក្នុងមួយវិនាទីដើម្បីបញ្ជាទៅលើហ្វ្រាំងពោងសវត្ថិភាពប្រព័ន្ធ តបលំនឹងនឹងខ្សែក្រវ៉ាត់ចំពោះម៉ាស៊ីនដែលជាបេះដូងរបស់រថយន្តគឺវាបានប្រើប្រាស់មកជាមួយនឹងម៉ាស៊ីន6.75លីត្រ V12 ហេតុអីបានជារ៉ូរ៉យប្រើប្រាស់នៅម៉ាស៊ីន V12 ដោយសារតែម៉ាស៊ីន V12 កាត់ចេញពីម៉ាស៊ីន Inline 6ពីរបញ្ចូលគ្នាហើយដូចដែលយើងបានដឹងហើយថាម៉ាស៊ីន Inline 6គឺ smooth អញ្ចឹងហើយបានជាម៉ាស៊ីនລະបីៗ PJC OB26 គឺសិតតែជាម៉ាស៊ីន Inline 6អញ្ចឹងអត្ថប្រយោជន៍របស់ម៉ាស៊ីន V12 ដែលកាត់ពី Inline 6ពីរបញ្ចូលគ្នាគឺវាផ្ដល់ក្នុងការកាត់បន្ថយរំញ័រភាពធន់និង performance បានយ៉ាងល្អផងដែរជាមួយនឹងកម្លាំង453 horsepower នៅ5350 rpm និងកម្លាំងរង្វិល720 newton meter នៅ3500 RPM ដែលធ្វើឲ្យយាកលឿនដីមួយនេះអាចរត់បាន160គីឡូម៉ែត្រក្នុង1ម៉ោងដោយចំណាយកម្លាំងរបស់វាត្រឹមតែ10%តែប៉ុណ្ណោះនិងមាន Top Speed 250គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងនៅក្នុងករណីដែល Private Jet របស់យើង Pilot រវល់យើងអាចប្រាស្រ័យនៅររយចំនួនបាននៅលឺចង្កូតក៏មាននៅ Function Spot ដែលធ្វើឲ្យការកានសំទុះក៏ដូចជាការចុចលេខបានលឿនជាងមុនហើយឆ្នាន់ Gear ក៏មានដំណប់លឿនជាងមុនផងដែរដោយបច្ចេកានេះឥឡូវនេះក៏យើងអាចទិញដាក់រថយន្តរបស់យើងបានផងដែរគឺ Race Chip ដែលមានលក់នៅ Camry Racing Performance សម្រាប់ប្រព័ន្ធបូមវិញគឺររយបានប្រើប្រាស់នៅប្រភេទ Double Wishbone នៅខាងមុខ ប៊ុមខ្សាល់បច្ចេកវិទ្យាអានទីលីฟនិងអានទីដាយຕົកសម្រាប់តុបនៅពេជន់ហ្វ្រង់ក៏ដូចជាពេជន់ហ្គែបុគ្គលមួយជាមួយនឹងសាក់ស៊ីដែលបែងចែកទំងន់49និង51វាធ្វើឲ្យ Phantom Coupe កាន់តែមានលំនឹងនៅពេខនឺហើយដោយសារតែសាក់ស៊ីរបស់វាមាននៅលក្ខណៈពិសេសនិងអំណោយផលយ៉ាងច្រើនដូចនេះហើយត្រូវបានជីរ៉យ Phantom Sweep Tail ដែលជាមួយក្នុងចំណោមរយន្តដែលថៃជាងគេលើโลกគឺមានតម្លៃរហូតដល់12.8លានដុល្លារក៏ត្រូវបានយកតួរបស់ Pro Roy Phantom Coupe យកទៅផលិតផងដែរ អញ្ចឹងបងប្អូនយល់យ៉ាងណាសម្រាប់វីដេអូមួយនេះកុំភ្លេចខមមិនទាំងអគ្នាសូមអរគុណសូមជម្រាបលា